ការមកធ្វើការនៅស្រុកគេគឺគេទាមទារឲ្យយើងមានសុខភាពល្អកាយសម្បទានមាំមួនណាជាពិសេសគឺភ្នែកណាបាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ការចូលមកទស្សនានៅវីដេអូរបស់ខ្ញុំសម្រាប់ថ្ងៃនេះខ្ញុំបានសូមខន្តីបៃតោចំពោះការយឺតយ៉ាវហើយសម្រាប់ថ្ងៃនេះខ្ញុំនឹងលើកយកអត្ថបទថ្មីពាក់ព័ន្ធជាមួយនឹងការប្រឡងធ្វើតេស្តជំនាញសម្រាប់ភាសាកូរ៉េបាទតើហេតុអីបានខ្ញុំមកលើកយកចំណុចទាំងអស់នេះយកមកចែកជូនបងប្អូនដោយសារតែកត្តាមួយចំនួនបច្ចុប្បន្ននេះនៅក្នុងប្រទេសកូរ៉េគឺគេតែងតែផ្លាស់ប្ដូរច្បាប់ជារៀងរាល់ពេលវេលាជារៀងរាល់ឆ្នាំបាទសម្រាប់ឆ្នាំនេះក៏គេមានការផ្លាស់ប្ដូរច្បាប់ជាច្រើនផ្នែកផងដែរបាទហើយពាក់ព័ន្ធជាមួយនឹងការធ្វើតេស្តការប្រឡងការអីគឺគេមានការរឹតបន្តឹងជាច្រើនទៀតដោយសារតែគេចង់ជំរុញនៅពលករដែលមកធ្វើការនៅស្រុកគេឲ្យជាមនុស្សដែលមានសមត្ថភាពពិតប្រាកដកាយសម្បទានល្អសុខភាពល្អណាហើយមានភាពទទួលខុសត្រូវកត្តាទាំងអស់នេះហើយដែលគេចង់បានគេថាគុណភាពការងារណាគុណភាពការងារគុណភាពនៃការផលិតពីព្រោះនៅក្នុងប្រទេសគេគេផ្ដោតទៅលើការផលិតបើសិនបើគេទទួលយកពលករមកពលករមិនអាចធ្វើការងារបានល្អណាពលករមិនមានភាពតស៊ូនៅក្នុងការធ្វើការងារធ្វើឲ្យពួកគាត់មានការខាតបង់នៅពេលវេលាហើយនឹងប្រាក់ចំណូលរបស់ពួកគាត់ដែរអញ្ចឹងសួរថាបើសិនជាយើងទាំងអស់នេះជាតកែគេជាអ្នកដែលទទួលខុសត្រូវលើផ្នែកពលករនៅពេលដែលយកពលករយកកម្លាំងពលកម្មមកធ្វើការហើយបែរជាធ្វើការមិនកើតពិបាកឈឺខ្វះការតស៊ូសួរថាតើយើងជាតកែគេហ្នឹងយើងទទួលយកពួកគាត់មកហ្នឹងតើយើងយកមកដើម្បីអ្វីធៀបពិតគឺយើងជាតកែគេគាត់គឺជាតកែយើងគេយកយើងមកគឺដើម្បីឲ្យយើងធ្វើការព្រោះគេជាអ្នកទិញកម្លាំងពលកម្មរបស់យើងមុននឹងយើងមកដូចគ្នាដែរណាមុននឹងយើងមកធ្វើការឲ្យគេយើងគ្រប់គ្នាក៏ដឹងដែរថាយើងគ្រប់គ្នាហ្នឹងគឺទៅធ្វើការឲ្យគេគឺជាការលក់កម្លាំងពលកម្មឲ្យគេណាការលក់កម្លាំងពលកម្មគឺវាពិតជាពិបាកសម្រាប់ពួកយើងដែលជាកម្មករហ្នឹងយើងលក់កម្លាំងពលកម្មប៉ុន្តែការដែលគេទិញកម្លាំងពលកម្មយើងទៅនេះគឺមិនមែនទិញយកទៅធ្វើជាកម្មសិទ្ធិរបស់គេគឺក៏កញ្ចះរបស់គេដាច់ថ្លៃនោះទេគេមានផ្ដល់អធិភាពផ្ដល់សិទ្ធិឲ្យយើងណាទៅពេលដែលយើងឈឺទៅពេលដែលយើងមានបញ្ហាអីផ្សេងយើងអាចលើកហេតុផលប្រាប់ពួកគាត់ក៏នឹងអនុញ្ញាតឲ្យយើងឈប់សម្រាកឬក៏ទៅមន្ទីរពេទ្យប៉ុន្តែសម្រាប់បងប្អូនយើងមួយចំនួនពួកគាត់អាចបានគិតថាការដែលយើងមកស្រុកគេហ្នឹងគឺមិនមែនជាការលក់កម្លាំងពលកម្មទេគឺមកដើម្បីភាពសบายហឺហាភាពស៊ីវិល័យចឹងហើយពួកគាត់នៅពេលដែលមានបញ្ហាដូចជាពួកគាត់ជួខាវគាត់ដើរលេងជ្រុលផឹកស៊ីហួហែពេកធ្វើឲ្យខកខានពេលវេលាបណ្ដាឲ្យឈឺបណ្ដាអីចឹងទៅគាត់ផឹកគាត់ហូបស្រាគាត់ផឹកគាត់ដើរលេងចឹងទៅដល់ពេលអញ្ចឹងធ្វើឲ្យពួកគាត់ហ្នឹងមិនបានគេងវាបង្កើតទៅជាបញ្ហាឈឺបង្កើតទៅជាអីចឹងទៅអញ្ចឹងគាត់ចាប់ផ្ដើមមិនធ្វើការលេះចេះចោះចឹងទៅអញ្ចឹងហើយបាន
ពីមួយឆ្នាំទៅមួយឆ្នាំខាងតកែនៅកូរ៉េហ្នឹងគេបានស្នើសុំទៅក្រសួងពាក់ព័ន្ធទាំងអស់ឲ្យមានការរឹតបន្តឹងដើម្បីចង់បាននៅកម្លាំងពលកម្មមួយដែលមានភាពល្អប្រសើរភាពទទួលខុសត្រូវសមត្ថភាពកាយសម្បត្តិមាំមួនមិនមានជំងឺច្រើនណាហើយជាពិសេសនោះគឺភ្នែកតែម្ដងភ្នែកគឺជាចំណុចសំខាន់ភ្នែកគឺជាកត្តាសំខាន់ដែលពួកគាត់ចង់បានដោយសារអីដោយសារការផលិតមួយគឺផ្ដោតគឺតម្រូវឲ្យពួកយើងទាំងអស់គ្នាហ្នឹងមើលពិនិត្យថាតើផលិតផលទាំងអស់ហ្នឹងវាខូចឬវាមិនល្អនៅត្រង់ចំណុចណាគឺគេទាមទារឲ្យយើងហ្នឹងត្រូវតែពិនិត្យវិច័យឲ្យបានសព្វគ្រប់ជ្រុងជ្រោយទាំងអស់មុននឹងបញ្ជូនឬក៏មុននឹងយកទៅទុកបើសិនជាភ្នែកយើងខ្សោយយើងមិនបានពិនិត្យយើងមិនបានវិច័យយើងមិនបានមើលថាតើវាមានបញ្ហាស្នាមដែរទេវាមានបញ្ហាការកាត់នឹងវាមិនបានស្មើល្អមែនទេបើសិនជាយើងអាចបានត្រួតពិនិត្យទាំងអស់គ្រប់ជ្រុងជ្រោយគឺវានឹងមានផលវិបាកមកខាងក្រុមហ៊ុនឬក៏មកដល់ទៅកែរបស់យើងតែម្ដងដោយសារអីដោយសារតែពួកយើងធ្វើការយើងមើលមិនឃើញណាភ្នែកយើងមិនបានពិនិត្យឲ្យបានគ្រប់សពជ្រុងជ្រោយវាធ្វើឲ្យយើងហ្នឹងមានបញ្ហាកាលណាដែលធ្វើឲ្យយើងមានបញ្ហាវានឹងធ្វើឲ្យសង្វាក់ផលិតកម្មនៅក្នុងរោងចក្ររបស់យើងឬក៏កន្លែងធ្វើការរបស់យើងហ្នឹងវាដើរនិយាយរួមថាមិនបានទទួលផលហើយធ្វើឲ្យសង្វាក់ផលិតកម្មយើងយឺតថែមទៀតចឹងហើយបានជាពួកគាត់ពីមួយឆ្នាំតែមួយឆ្នាំពួកគាត់តែងតែអំពាវនាវទៅដល់ខាងក្រសួងការងារគ្រប់បណ្ដាប្រទេសដែលទទួលស្នើយកពលករមកហ្នឹងគឺគេត្រូវតែរៀបចំបែបបទនៃការចង់បានរបស់នយោជកជាពិសេសនោះគឺតកែរបស់យើងនឹងឯងសម្រាប់បងប្អូនមួយចំនួនដែលគាត់បានមកដល់ប្រទេសកូរ៉េហើយគាត់ក៏បានដឹងច្បាស់ដែរថាការមកធ្វើការនៅស្រុកគេគឺគេទាមទារឲ្យយើងមានសុខភាពល្អកាយសម្បត្តិមាំមួនណាជាពិសេសគឺភ្នែកណាភ្នែកគ្រប់កន្លែងទាំងអស់គឺគេត្រូវការចង់បានភ្នែកដែលមានកម្រិតល្អអាចមើលច្បាស់អាចឃើញចេះពិនិត្យឆ្លៀសវៃនៅក្នុងការពិនិត្យតើចំណុចត្រង់ណាខ្លះដែលវាមិនល្អចំណុចត្រង់ណាខ្លះដែលល្អពេលនោះខាងក្រុមការងារនិងខាងថៅកែរបស់កូរ៉េហ្នឹងគេធម្មតានៅពេលដែលទទួលបាននៅនយោជកល្អទទួលបាននៅកម្មករដែលមានភាពល្អប្រសើរគ្រប់ចំណុចនោះគឺគេនឹងរីករាយនៅក្នុងការទទួលយកពួកយើងជាពិសេសគឺយើងចេះត្រួតពិនិត្យមិនឲ្យមានកំហុសមិនឲ្យមានបញ្ហាអីផ្សេងណាប៉ុន្តែនៅក្នុងចំណុចនេះខ្ញុំបាននិយាយមិនមែនបងប្អូនថាបងប្អូនគួរតែកុំមកធ្វើការនៅកូរ៉េអីពីព្រោះបច្ចុប្បន្ននេះឬក៏ថ្ងៃខាងមុខមានភាពតឹងតែងនៅក្នុងការធ្វើតេស្តប្រឡងជាវីសាប្រឡងអីចឹងណាមិនមែនទេប្រសិនជាបងប្អូនគិតថាបងប្អូនមានសមត្ថភាពត្រង់ណាមិនមែនសមត្ថភាពកម្រិតនៃការសិក្សាបងប្អូនសិក្សាបានកម្រិតបរិញ្ញាបត្រអនុបណ្ឌិតឬអីនោះទេទោះជាបងប្អូនកម្រិតនៃសមត្ថភាពរបស់បងប្អូនរៀនត្រឹមថ្នាក់ទី5
ទី9ទី8ឬក៏ទី12ឬបណ្ឌិតអនុបណ្ឌិតក៏បងប្អូនអាចមកបានដែរណាពីព្រោះគេយកបងប្អូនមកគឺគេមិនមែនឲ្យបងប្អូនមកធ្វើជាជំនួយការរបស់គេទេមិនមែនមកធ្វើជាខាងអី manager ខាងអ្នកសិក្សាគម្រោងអ្នកតម្លើង program អ្នកអីមិនមែនទេណាពីព្រោះគេយកបងប្អូនមកគឺយកមកធ្វើការណាយកមកឲ្យបងប្អូនធ្វើការមានន័យថាបងប្អូនមកដល់ទីនេះទោះជាបងប្អូនរៀនចប់បណ្ឌិតអនុបណ្ឌិតក៏ដោយគឺមកដល់ទីនេះបងប្អូនគឺមានសិទ្ធិត្រឹមតែជាកម្មករតែប៉ុណ្ណោះទេបងប្អូនមិនចាំបាច់ថាអញទៅនោះឬក៏ខ្ញុំទៅដល់នោះខ្ញុំខ្លាយជាមីនិចខាងជាអ្នកគ្រប់គ្រងគេខាងខ្លាយទៅជាជំនួយការរបស់តកែខ្លាយទៅជាអ្នកគិតអ្នកធ្វើការនៅក្នុង office បាទសម្រាប់អ្នកធ្វើការនៅក្នុង office វាមានលុះត្រាតែបងប្អូននឹងបានជាប់ឈ្មោះបុស្សមកសិក្សានៅក្នុងប្រទេសកូរ៉េនៅពេលដែលបងប្អូនសិក្សាក្នុងប្រទេសកូរ៉េរយៈពេលមួយដូចជា3ឆ្នាំ4ឆ្នាំបងប្អូនមិនចង់ត្រឡប់ទៅខ្មែរវិញបងប្អូនបង្កើតជាសមាគមបងប្អូនបង្កើតជាក្រុមហ៊ុនឬក៏មជ្ឈមណ្ឌលណាមួយបងប្អូនអាចមានមជ្ឈមណ្ឌលខ្មែរគាំពារជនបរទេសអីចឹងទៅអានោះបងប្អូនអាចធ្វើការនៅក្នុង office បានហើយឬក៏បងប្អូនដែលជាប់បុស្សបានមកសិក្សានៅក្នុងប្រទេសកូរ៉េហ្នឹងបងប្អូនចេះភាសាកូរ៉េច្រើនបងប្អូនក៏អាចធ្វើការនៅក្នុងក្រសួងរបស់កូរ៉េខាងផ្នែកគាំពារពលករផងដែរនោះបងប្អូនអាចធ្វើការនៅក្នុង office បានអញ្ចឹងណាបាទអញ្ចឹងកុំឲ្យខកខានយូរចាប់ពីឆ្នាំ2022នេះទៅឡើងទៅនឹងមានការប្រែប្រួលណាការប្រឡងធ្វើតេស្តភាសាកូរ៉េនិងជំនាញកាន់តែខ្លាំងកត្តាដែលធ្វើឲ្យមានការតឹងរ៉ឹងនៅក្នុងការប្រឡងធ្វើតេស្តជំនាញឬក៏ភាសាកូរ៉េដោយសារតែពួកគេចង់បានមនុស្សដែលមានសមត្ថភាពផ្នែកល្អកាយសម្បទានមាំមួននិងល្អគ្រប់គ្រាន់សម្រាប់ពួកគេទទួលយកមកធ្វើការនៅក្នុងស្រុកគេអញ្ចឹងចាប់ពីឆ្នាំ2022 2023ទៅគឺនឹងមានការរឹតបន្តឹងណាគឺមានការរឹតបន្តឹងទូទាំងប្រទេសដែលបញ្ជូនពលករមកធ្វើការនៅក្នុងប្រទេសកូរ៉េណាបងប្អូនណាអញ្ចឹងហើយបងប្អូនត្រូវតែច្បាស់ខ្លួនឯងទី1បងប្អូនត្រូវតែច្បាស់ថាការប្រឡងបងប្អូនប្រឡងឲ្យបានពិន្ទុល្អហើយទៀតសោតដំណាក់កាលទី2គឺដំណាក់កាលធ្វើតេស្តជំនាញដូចខ្ញុំបានប្រាប់បងប្អូនពីវីដេអូមុនមកហើយថាការធ្វើតេស្តជំនាញគេផ្ដោតទៅលើភ្នែកណាផ្ដោតទៅលើភ្នែកបើសិនជាបងប្អូនមានបញ្ហាភ្នែកមញោបកម្រិតធ្ងន់ធ្ងរបងប្អូនមិនចាំបាច់មកទេណាប៉ុន្តែបើសិនជាបងប្អូនមានបញ្ហាភ្នែកកម្រិតមធ្យមអាចមើលឃើញចាប់ពីរយៈចម្ងាយ3ម៉ែត្រទៅ5ម៉ែត្របងប្អូនអាចបិទភ្នែកមកខាងមើលបងប្អូនទៅសេអក្សរធម្មតាហើយរយៈពេលច្រឡំរយៈពេលរយៈចម្ងាយ3ទៅ5ម៉ែត្របងប្អូនអាចមើលច្បាស់នឹងបងប្អូនអាចបោកបានដែរហើយបងប្អូនធ្វើតេស្តជំនាញនៅពេលដែលបងប្អូនចូលទៅធ្វើតេស្តជំនាញគេនឹងឲ្យយើងសាក់លបងមានន័យថាគេនឹងធ្វើតេស្តយើងតាមរយៈការបិទភ្នែកម្ខាងគេឲ្យយើងមើលអក្សរភ្នែកម្ខាងអញ្ចឹងពេលម្ខាងហ្នឹងមើលហើយគេឲ្យបិទអាម្ខាងដែលមើលហើយហ្នឹងបើកម្ខាងដែលអត់បានមើលអញ្ចឹងគេធ្វើតេស្តភ្នែកយើងទៅសងខាងណែនៅពេលដែលបងប្អូនធ្វើតេស្តភ្នែកនេះបានល្អឬក៏ក្នុងចំណុច10អក្សរបងប្អូនឆ្លើយបាន7អក្សរឬក៏10លេខបងប្អូនឆ្លើយបាន7លេខ
vì chỉ chấm được một súng bóng ôn có ai một vừa ca được trongประเทศกรีbạn nàyแล้วไปเดี๋ยวบางคนฉลองกับการทัวร์เตะเน่แต่จุ่มดีนั่งโดยจะการเลือกด่าบอกวอลกองด่าตามตุ่มพุ่มด่าตามขนาดแล้วไปเดี๋ยวบางคนทัวร์ออกหายเพื่อบางตุ่มสอบแบบอย่างออกหายนู่นบางคนหนึ่งจบไปเดี๋ยวบางคนชอบเกณฑ์หนึ่งบรรจุบางคนเอาแต่ด่าพิสไวรอกลางอยู่แต่บัดออกจังvà bong ôn chlong phật chấm lệch năng bong ôn miên sệtในក្នុងការមកធ្វើការនៅក្នុងប្រទេសកូរ៉េហើយចំណុចមួយទៀតគឺសុខភាពរបស់បងប្អូនត្រូវតែប្រកាសថាបងប្អូនមិនមានជំងឺអេដជំងឺថ្លើម ABC ណាជំងឺពុកឆ្អឹងឬក៏ឈឺសន្លាក់ដៃជើងឬក៏បាក់ឆ្អឹងនៅក្នុងរាងកាយរបស់បងប្អូនហ្នឹងនៅក្នុងផ្នែកណាមួយបងប្អូនត្រូវតែប្រកាសបើសិនជាបងប្អូនប្រកាសថាបងប្អូនមិនមានជំងឺអេដជំងឺថ្លើម ABC មិនមានការប៉ះពាល់ដល់ថ្នាក់ធ្វើឲ្យឆ្អឹងយើងបាក់បែកស្រាំនោះបងប្អូននឹងទទួលបានភាពជោគជ័យ 100% ហើយក្នុងការដាក់ពាក្យស្នើសុំមកធ្វើការនៅក្នុងប្រទេសកូរ៉េសូមបងប្អូនកុំភ្លេចថាប្រសិនជាបងប្អូនមានបញ្ហាសុខភាពឧទាហរណ៍ថាពិនិត្យនៅក្នុងស្រុកខ្មែរបងប្អូនពិនិត្យអត់ឃើញទេតែធ្វើតេស្តឈាមមើលអត់ឃើញមេរោគថ្លើម ABC ជំងឺអេដប៉ុន្តែនៅពេលដែលបងប្អូនឡើងមកដល់ក្នុងប្រទេសកូរ៉េមកដល់កន្លែង train មួយទៀតគេនឹងពេលដែលយើងចុះពីលើយន្តហោះគេនឹង train គេនឹងឲ្យយើងចូលទៅ train ហើយមុននឹងយើងចូលទៅ train ហ្នឹងគេឲ្យយើងជុះឈាមពិនិត្យទឹកនោមម្ដងទៀតអ្នកខ្លះឡើងមកពីស្រុកខ្មែរឬក៏ឡើងមកពីបណ្ដាប្រទេសផ្សេងអត់មានទេពេលឡើងមកអត់មានទេនៅពេលដែលចុះមកដល់ចូលដល់ទឹកដីកូរ៉េមកដល់ចុះពីយន្តហោះចូលទៅដល់កន្លែង train គេជុះឈាមគេពិនិត្យទឹកនោមបែរជាឃើញជំងឺនៅពេលដែលបងប្អូនមកដល់កូរ៉េហើយបងប្អូនចូលទៅធ្វើតេស្តសុខភាពម្ដងទៀតបងប្អូនមានជំងឺអ្វីបងប្អូនគឺនឹងត្រឡប់ទៅខាងក្រោយវិញទាំងអស់ណាត្រឡប់ទៅខាងក្រោយវិញទាំងអស់ចឹងហើយបងប្អូនត្រូវតែប្រកាសថាបងប្អូនមិនមានជំងឺទាំងអស់នោះទេអេដថ្លើម ABC បាទជាពិសេសទឹកនោមរបស់យើងនឹងតែម្ដងពេលខ្លះយើងអាចមានជំងឺទឹកនោមផ្អែមទឹកនោមប្រៃមានអីចឹងក៏សិនជាកម្រិតមួយធម្មតាបងប្អូនក៏អាចជាប់ធ្វើការនៅក្នុងប្រទេសកូរ៉េដែរប៉ុន្តែបើសិនវាជំងឺថ្លើម ABC ឬក៏ជំងឺអេដនោះបងប្អូនមិនមានសិទ្ធិចូលក្នុងប្រទេសកូរ៉េទេគឺចូលបានត្រឹមតែកន្លែង train នឹងឯងនៅពេលដែលគេពិនិត្យសុខភាពចេញមកបងប្អូនមានបញ្ហាសុខភាពនោះគេនឹងបញ្ជូនបងប្អូនទៅស្រុកខ្មែរវិញភ្លាមតែម្ដងគេមិនទុកឲ្យយូរទេបាទអញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំបានមានតែប៉ុណ្្នឹងឯងសម្រាប់ផ្ដល់ជូនឲ្យបងប្អូនអញ្ចឹងភាពតឹងរឹងឬក៏ភាពតឹងតែងផ្នែកប្រឡងធ្វើតេស្តជំនាញភាសាកូរ៉េនៅឆ្នាំ 2022 ណាចឹងបងប្អូនត្រូវតែខំប្រឹងសិក្សាត្រូវតែខំប្រឹងថែរក្សាសុខភាពណាត្រូវតែល្អឯងលាងភ្នែកពិនិត្យភ្នែករបស់យើងបើសិនជាភ្នែកយើងមានបញ្ហាយើងគួរតែទៅឲ្យ clinic ឯកជនឬក៏ពេទ្យភ្នែកពេទ្យអីចឹងគេតែជួយលាងសម្អាតភ្នែកយើងដើម្បីកុំឲ្យភ្នែកយើងមានបញ្ហានៅពេលដែលយើងឈឺភ្នែកខ្លាំងអញ្ចឹងយើងគួរតែទៅពេទ្យឬក៏យើងមានបញ្ហាសង្វាំងបញ្ហាអីអញ្ចឹងយើងឆាប់ឡានទៅពេទ្យដើម្បីឲ្យគេព្យាបាលដើម្បីកុំឲ្យភ្នែកយើងមានភាពអាក្រក់ទៅថ្ងៃមុខបើសិនជាបងប្អូនចង់មកធ្វើការនៅក្នុងប្រទេសកូរ៉េបាទសម្រាប់បងប្អូនដែលចូលមកថ្មីបងប្អូនជួយ Subscribe លើ Channel របស់ខ្ញុំបាទដើម្បីទទួលបាននូវវីដេអូថ្មីៗគ្រប់ពេលគ្រប់វេលាសូមអរគុណសូមជម្រាបលា